សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកជួយមកខ្ញុំឡើងទៅហើយបានថ្ងៃនេះដែរខ្ញុំនឹងនាំពុកម៉ែបងប្អូនទាំងអស់គ្នាមកពីរបៀបទស្សនារឿងនេះថ្ងៃដែលមានដំណើរជាងថានាងដកសក់រឿងនឹងមិនតែជារឿងថ្មីទេបងប្អូនហើយខ្ញុំសង្ឃឹមថាបងប្អូនតាមដានវីដេអូនេះតាំងពីចំណុចចាប់ដើមរហូតដល់ចុងចប់ហើយបើបងប្អូនមានចម្ងល់អីអាចខមមិននៅខាងក្រោមវីដេអូឬក៏អាចឆាតមកសួរខ្ញុំផ្ទាល់ក៏បានដែរបងប្អូនហើយខ្ញុំ
ຈັ່ງກໍອາດຄາໄປວະລີດໍາມີຕໍາໄລຂອງບ້ອງບ້ອນຍັງຕຶດຕົສນາວິດີໂອຕາອັກນີ້ມັນບ້ອງສໍບ້ອງບ້ອນຈໍມາການອາຄອນ នេះបងប្អូនឃើញបងប្អូនទៅកន្លែងវីដេអូនឹងទៅបងប្អូនឃើញរឿងហើយបងប្អូនអត់មានអីពិបាកទេបងប្អូនឧទាហរណ៍ថាបងប្អូនចង់មើលភេកនេះភេកខាងក្រោមគេនេះឧទាហរណ៍ថាបងប្អូនចង់មើលភេកនឹងចែកចោលកន្លែងនឹងមកឧទាហរណ៍ថាបងប្អូនចង់មើលភេកទី1អីសូមបងប្អូនចែកកន្លែងនេះកន្លែងរូបនេះនឹងមកបងប្អូនចែកកន្លែងរូបនេះនឹងមករួចសូមបងប្អូនរកពាក្យវីដេអូនេះបងប្អូនវីដេអូចែកកន្លែងវីដេអូនឹងមក នេះបងប្អូនឃើញបងប្អូនរឿងទៅតែចាញ់បាននេះ20នាទីមុនហើយបងប្អូនហើយមានអ្នកទស្សនាច្រើនមែនតើបងប្អូនច្រើនមែនតើអត់មានអីពិបាកទេបងប្អូនគ្រាន់តែបងប្អូនសរសេរចំណងជើងរឿងនាងដកសោកតែប៉ុណ្ណឹងទៅបងប្អូនព្យាយាមរកភេកគាត់ខ្លួនអញទៅបងប្អូននឹងឃើញហើយមិនចាំបាច់ខ្ញុំប្រាប់ភេកច្រើនទេបងប្អូនរញ៉េរញ៉ៃទេបងប្អូនសរសេរតែចំណងជើងរឿងទៅសូមបងប្អូនតែបញ្ជូនហើយសូមបងប្អូនរកពាក្យវីដេអូហើយរកវីដេអូឧទាហរណ
ែផ្សាយបន្តតរឿងហ្នឹងនេះឧទាហរណ៍ថាបងប្អូនចង់មើលភេបផ្សេងទៀតចង់មើលក្រុមហ៊ុនទៀតនេះច្រើនមែនតើបងប្អូនឬក៏បងប្អូនសរសេរត្រង់កន្លែងហ្នឹងរឿងនាងដកសក៏បានដែរនេះបងប្អូនសរសេរពាក្យរបស់ហ្នឹងចេញបញ្ជូនមកនេះបងប្អូនភេបហ្នឹងក៏មានដែរបងប្អូននេះនេះបងប្អូនភេបហ្នឹងក៏មានដែរឬក៏បងប្អូនចង់សរសេរភេបសរសេរទៅPT shop សរសេរតាមខ្ញុំប្រាប់ទៅបងប្អូននឹងឃើញហើយនេះ PT shop រួចសូមបងប្អូនរកពីវីដេអូទៅបងប្អូននឹងឃើញរឿងទៅតែចេញបានមិញមិញដែរបងប្អូននេះមានតាមវិភាគទី1មកហើយបងប្អូនរឿងនឹងល្អមើលមែនតើបងប្អូនរឿងនឹងប្រហែលជាយូរហើយបងប្អូន2 3ឆ្នាំហើយបងប្អូននេះពេកនឹងក៏មានដែរបងប្អូននេះបងប្អូនពេកនឹងក៏បានដែរបងប្អូនពេកនឹងក៏ទៅតែបងអស់ដែរបងប្អូនទៅមានពីទីមួយទៅបានតែប៉ុណ្ណឹងទេបងប្អូនអានិយាយរួមទៅអត់ពិបាកទេបងប្អូនគ្រាន់តែបងប្អូនសរសេរចំណងជើងរឿងនឹងទៅបងប្អូនតែបញ្ជូនទៅបងប្អូនរកពាក្យវីដេអូហើយបងប្អូនអ្នកព្យាយាមរកដូចតែខ្ញុំប្រាប់ទៅបងប្អូនឬក៏បងប្អូនសរសេររឿងមានដកសោកហើយតែបញ្ជូនហើយរកកន្លែងវីដេអូទៅបងប្អូននឹងឃើញផេកផ្សាយផ្ទាល់រឿងនឹងច្រើនមែនតើបងប្អូនហើយបងប្អូនជាយប់រកខ្លួនអញទៅបងប្អូននឹងឃើញផេកល្អល្អច្រើនហើយបងប្អូនមិនចាំបាច់ខ្ញុំប្រាប់អីពិបាកទេសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងយល់ពីពាក្យដែលខ្ញុំនិយាយទាំងនេះហើយបងប្អូននឹងធ្វើតាមការណែនាំរបស់ខ្ញុំសង្ឃឹមថាបងប្អូននឹងរកផេកល្អល្អឃើញផងចុះហើយបើបងប្អូនរកផេកអីអត់ឃើញអីសូមបងប្អូនខមមិននៅខាងក្រោមវីដេអូឬក៏ឆានមកសួរខ្ញុំតើក៏បានដែរបងប្អូនជាចុងក្រោយខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃរបស់បងប្អូនមកទស្សនាវីដេអូរបស់ខ្ញុំតាំងពីចំណុចចាប់ដើមរហូតមកដល់ចុងចប់ហើយខ្ញុំសូមជូនពរឲ្យបងប្អូនទទួលទានរកស៊ីមានបានកាន់តែច្រើនអាយុកាន់តែយឺនយូរសម្រាប់កាន់តែស្អាតស្អាតជាពិសេសនោះសូមបងប្អូនជៀសផុតពីជំងឺ COVID-19 ទាំងអស់គ្នាហើយសូមបងប្អូនកុំភ្លេចធ្វើតាមការណែនាំរបស់ក្រសួងសុខាភិបាលបីគុំបីការពារដើម្បីការពារដល់ក្រុមប្រឹក្សារបស់យើងអ្នកជំនាញរបស់យើងជាពិសេសខ្លួនរបស់យើងតរផងដែរហើយខ្ញុំអត់សូមអីពីបងប្អូនច្រើនទេខ្ញុំសូមឲ្យបងប្អូនចុច Subscribe ចុចសញ្ញារូបកណ្ដឹងរួចសូមបងប្អូនយកពាក្យខាងលើ All ខ្ញុំសូមតែប៉ុណ្្នឹងទេបងប្អូនហើយបើបងប្អូនមានចំណងអីអាច Comment នៅខាងក្រោមវីដេអូឬក៏អាចឆានមកសួរខ្ញុំតក៏បានដែរបងប្អូនហើយវីដេអូនេះដែរសូមមកបញ្ចប់ដែរទាំងនោះ Okay, goodbye ជួបគ្នានៅអាចក្រោយ